ើសំភារប្រវីនៅខាងគុំខ្វែរប្រវីជូនតាចាក់កងរាជថៃឈៀងជុំមកដើម្បីបង្ហាញជូនលោកអ្នកទស្សនានៅក្នុងរាជត្រីកងស៊ីបោះឆាយហើយដូច្នេះក៏សូមគិតដៃអបអរសាទរជូនដំណើរពួកគេមកកាន់សំភារប្រគួតឯបាទកូនប្រពន្ធជូនអ្នកស្នេហ៍ជនជាទីមេត្រីខ្ញុំបាទសូមអនុញ្ញាតអញ្ជើញលោកសុផាសុភីគូប្រគល់មន្តគិតអន្តរជាតិកម្ពុជាថៃគូទី1លើសំភារគុណខ្មែរគូមតៈដូចតទៅនេះមកគុណក្រហមជាមានខោកងក្រហម316ឆ្នាំតពុះ1867រួម63គីឡូក្រាមកន្លះសំដៅក្នុងស្រែលើមកជិះសំជិះថៃព្រៃវែងបតិសារលើសំភារ26ដង17ឆ្នាំ9ចាញ់ដែរស្មើស្លោកនេះគូឲ្យសំឡងលើសំភារប្រាក់ដងប្រពន្ធចាំការជួបនឹងអាកងកម្ពុជាដូចគ្នាលោកបេងលើកលោកបានចាញ់សំឡងទឹកទី4ហើយអង្គគ្រូរបៀបមន្ត្រីសំដែងរកកូនសិស្សរបស់លោកផ្នែកខាងអាចារ្យស្មីជាមើលខាងខាងដំណងគូខាងគូសែនជើងនៃក្រសួងបរទេសអង្គលោកស្រីនិកញ្ញាសូមជម្រាបគាំទ្រស្វាគមន៍ជូនអ្នកដំណើរលោកក្រោយជាកងព្រះរាជាណាចក្រកម្ពុជាបងគុលក្រហមអែមចារូអង្គគុលគៀវជាមានខោកងគៀវវ័យ31ឆ្នាំកំពុង175ចំនួន63គីឡូក្រាមដាក់ដូចគ្នាសកម្មារសំភួយតែខែតំណាងអបរដ្ឋសេវាបតិសានរសំភី95ដង75ឆ្នាំតប្រពីចាំ3ស្មារតីសម្រាប់លោកដែលគូឲ្យសំឡងអង្គ22ដងនៅសំភីប្រពន្ធចាំការជួបនៅកណ្ដាលកង2យ៉ាងណាលើកអបគូលើសំឡងនៅទឹកទី1វាយគុំគូមានពលៈខុសសេវាគុំគូសំឡងសុខាហើយសន្តានមកពីលោកសសុខាអង្គលោកស្រីនិកញាសូមសម្លេងស្វាគមន៍នៅថ្ងៃរបស់ស្គាល់កលាករនៅបុកទីព្រះរាជាណាចក្រថៃបំទូលគៀវអរាមួយសសុខាI'm sorry.
រ៉ាស្លីthank you
ីបាញ់